បងបងមើលបាញ់មកសិតតែដីសិតតែប្រេងអញ្ចឹងហើយធ្វើឲ្យម៉ូតូបងបងរៀងស៊ីសាំងជាងមុនបន្តិចជិះអត់សូវស្រួលទេក្រង់ទីអត់សូវស្អាតទេហើយប្លែកជិះជិះអត់សូវ smooth ហ្មងទេអញ្ចឹងសម្រាប់ការលាងកហ្គាដោយម៉ូតូនេះអស់តែ4ដុល្លារទេលាងកហ្គាលាង sensor scan លុបកូដ clear កូដ clear ម៉ាញ់ម៉ូតូឲ្យមកស្អាតគឺមកស្អាតតែម្ដងណាលាងប៊ិចលាងឲ្យអស់មកស្អាតអញ្ចឹងតម្លៃតែ4ដុល្លារទេគ្រប់ម៉ូតូទាំងអស់គឺយើងមាន promotion ដដែលហើយអត្ថប្រយោជន៍នៃការលាងកហ្គាដោយម៉ូតូនេះដែរគាត់ឲ្យលាងកហ្គាហើយនឹងធ្វើឲ្យបាត់បែកសលេងម៉ូតូនេះជិះទៅបែកសលេងណាអញ្ចឹងបែកសលេងនេះវាអត់មានពាក់ព័ន្ធអីទាំងអស់យើងគ្រាន់តែស្រេនតិចទៅគឺវាបាត់បែកសលេងជិះទៅស្ងាត់ល្អចាំមើលម្ចាស់គាត់ទៅសារខ្ញុំនឹងអឺ share ចូលក្នុង comment នឹងឲ្យអញ្ចឹងណាហើយមួយទៀតលាងកហ្គាធ្វើឲ្យម៉ូតូជិះ smooth ជាងល្អជាង នៅពេលណាដែលយើងអត់តន់លាងអាហ្នឹងទី1ទី2លាងឲ្យកាត់បន្ថយការស៊ីសាំងទី3លាងឲ្យក្រង់ទីល្អក្រង់ទីស្អាតជិះ smooth ជាងមុនជិះអត់មានរៀងភើតភើតផក់ផក់រៀងភើតភើតទេមានន័យថារៀងរៀងឆ្លក់មិនចំឆ្លក់ស្ទើមិនចំស្ទើរៀងរៀងភើតភើតភើតតិចតិចណាអាហ្នឹងក៏វាបាត់ដែរប៉ុន្តែករណីខ្លះគឺវាមានកត្តាអីផ្សេងទៀតក៏ថាបានដែរប៉ុន្តែអីដែលលាងកហ្គាគឺវាមានអត្ថប្រយោជន៍អញ្ចឹងណាប៉ុន្តែយើងមិនមែនវាយអួរទាំងអស់គ្រប់ម៉ូតូទេម៉ូតូខ្លះវាបញ្ហាអញ្ចឹងដែរប៉ុន្តែវាខូចអីផ្សេងអញ្ចឹងម៉ូតូខ្លះបញ្ហាអញ្ចឹងប៉ុន្តែវាតាក់ទងនឹងកហ្គាអញ្ចឹងបងបងគួរតែលាងសម្អាតរាល់15000គីឡូម្ដងដើម្បីការពារកុំឲ្យឆាប់មានបញ្ហាប៉ះពាល់ដល់ម៉ាស៊ីនព្រោះកក្រាដីវាអាចប៉ះពាល់ដល់ក្បាត់ឌីស្តុងឆាប់មានបញ្ហាអញ្ចឹងណា។